ស្វាកម្មកាន់ឆានែលខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ។យ៉ាងមិនទៀតហើយលោករដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាស្នើសូមព្រះរាជអាញាចាត់វិធានការផ្លូវច្បាប់ចំពោះលោកផាញ់វណ្ណៈ បាទនៅញ៉ពុកម៉ែបងប្អូនបានជ្រាបមកហើយអំពីរឿងរ៉ាវរបស់លោកផៃវណ្ណដែលបានប្រើប្រាស់ពាក្យសម្ដីមួយចំនួនដែលធ្វើឲ្យបាទប្រិមឹកក៏ដូចជាមហាជនចាត់ទុកថាជាការប្រមាថចំពោះព្រះសង្ឃផងដែរនោះបាទលោកក៏បានទៅធ្វើការបាទក្រាបសំពះសុំទោសពីសំណាក់លោកឪហើយពេលនេះស្រាប់តែក្រសួងបាទធម្មការនិងរដ្ឋមន្ត្រីហើយនឹងសាសនាស្នើសុំព្រះរាជអាញាចាត់វិធានការតាមផ្លូវច្បាប់ចំពោះលោកផៃវណ្ណ ចឹងទៅតាមបានទាំងអស់គ្នាដោយតែពុកម៉ែបងប្អូនជាច្រើនបានជ្រាបហើយថាការពីពេលថ្មីថ្មីនេះលោកផៃវណ្ណៈដែលជាបកគលដល់ល្បីឈ្មោះមួយរូបនិងមានមហាជនជាច្រើនបានស្គាល់រូបលោកតាមរយៈបណ្ដាញសង្គមការពីពេលថ្មីថ្មីនេះលោកបានប្រាព្វពាក្យសម្ដីមិនសំរម្យទៅលើព្រះសង្ឃដែលជាហេតុធ្វើឲ្យមហាជនជាច្រើនមានការខឹងសម្បានិងរិះគន់ចំពោះរូបលោកជាខ្លាំងផងដែរបន្ទាប់ពីដឹងកំខោះហើយនោះ លោកផៃវណ្ណៈក៏បានធ្វើលិខិតសុំតុសជាសាធិរណៈនឹងបានទៅដល់វត្តរិទ្ធបុលខេត្តសិមរាបដើម្បីសុំកម្មតុសពីព្រះចៅអធិការវត្តផងដែរបើទោះបីជាលោកផៃវណ្ណៈបានធ្វើការសុំតុសចំពោះព្រះសង្ឃហើយនោះតែលោកឈាត់សុខុនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាកាលពីថ្ងៃទី19ខែមិនិលឆ្នាំ2021កន្លងទៅបានធ្វើលិខិតគោរពជូនលោកលាវស្រេង ព្រះរាជអាញាអមសាលាដំបងខេត្តកណ្ដាលក្នុងកម្មវត្ថុសំຈັດវិធានការផ្លូវច្បាប់ចំពោះបកកលផៃវណៈ២បត់ប្រមាតព្រះសង្ឃតាមមាត្រា516បត់ញុះញង់ឲ្យមានការរំអើងតាមមាត្រា496និងបត់កម្រាមកំហែងថានឹងសម្លាប់តាមមាត្រា233 តាមក្រមប្រ្មមតននៃប្រះរាជាចកកម្ពុជាគូបញ្ជាក់ផងដែរថាបើយងតាមផេកផ្សព្វផ្សាយរបស់លោកផៃវណ្ណញូបានបង្ហោះសារលើបណ្ដាញសង្គម Facebook បែបនេះថាប្រសិនបើវាយកូនខ្ញុំបែបនេះខ្ញុំអត់ទៅប៉ិដឹងទេខ្ញុំទៅបាញ់ចោលតែម្ដងចំពោះអ្នកប្រព្រឹត្តដែលជាចេតនាគម្រាមកំហែងថានឹងសម្លាប់ដែលមានបញ្ញត្តិក្នុងក្រមប្រ្មមតននឹងចោតបន្ថែមលើព្រះគ្រូចៅអធិការវត្តបោ នៅពេលมันបាត់ដោយពលပြាកថា ਲੋ កជាជនរងគ្រោះរត់គេចខ្លួនព្រោះខ្លាគេតាមធ្វើបាបมันហ៊ានចូលផ្ទះផងនឹងវីប្រហារថេរៈសភាសងខែតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋយ៉ាងខ្លាំងក្នុងនាមក្រសួងធម្មការនិងសាសនាសូមថ្កោលទោសលើបកលផៃវណៈចំពោះសកម្មភាពដោយបានរៀបរាប់ខាងលើនេះ នឹងស្នើសូមឲ្យអាយដាំព្រះរាជអាញាចាត់វិធានការចំពោះបកលរូបនេះតាមច្បាប់ជាធរមានបាននីតិបំផត់លោកភ័យវណ្ណដែលបានប្រព្រឹត្តពីកសម្ដីមិនសមរម្យមួយចំនួនបាទទៅលើប្រសាងដែលជាហេតុធ្វើឲ្យមានការយល់ថា ਲੋ កបានប្រមាថចំពោះប្រសាងនិងមន្ត្រីផងដែរហើយលោកក៏បានដឹងកំហុសបាទធ្វើលិខិតសូមទោជាសាធារណៈ ចេញពីបាពេកផ្លេកការរបស់លោកគឺផៃវណ្ណយុហើយថែមទាំងបានទៅសុំកမာទោសបាថ្វាយបង្គំសុំកမာទោសផ្ទាល់តែម្ដងពីស្នណៈលោកអៅពិនសែមបាដែលជាប្រជ័យអធិការនៅវត្តរេជបោដែលស្ថិតនៅក្នុងខេត្តសៀមរាបបាលោកក៏មិនយោទោសយុបិអ្វីដែរចំពោះការដឹងកំហុសពីលោកផៃវណ្ណក៏ប៉ុន្តែលោករដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានស្នើសុំព្រះរាជអាញ្ញាឲ្យຈັດវិធានការតាមផ្លូវច្បាប់ចំពោះលោកផៃវណ្ណហើយ អ៊ីចឹងយើងបាទចំពោះរឿងរ៉ាវដែលលោកផៃវណ្ណៈប្រមាថព្រះសង្ឃគឺបាទលោកឲ្យប៉ិនផ្សាយមិនបានលើកលែងទោសឲ្យហើយមិនចាប់ទោសអូដំណើរអ្វីទេក៏ប៉ុន្តែពាក់ព័ន្ធជាមួយនឹងមន្ត្រីក្រសួងធម្មការនិងសាសនាវិញម្ដងថាតើនឹងจัดវិធីនានាផ្លូវច្បាប់យ៉ាងណាខ្លះចំពោះលោកផៃវណ្ណៈអញ្ចឹងយើងនឹងរងចាំតាមដានជាបន្តទៀត បាទចុងកសិលមកចប់ព័ត៌មានមួយនេះតែត្រឹមនេះសិនហើយកុំភ្លេចជួយ like share subscribe និងចុចរួមកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា